ញ្ញាគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអសាទរកុលដាវីដឹកដៃសុករិសាចូលរោងជ័យនៅដើមខែមិនិលក្រោយសាងស្នេហ៍មិនតិចជាង10ឆ្នាំក្រោយស្រឡាញ់និងរួមរស់ជាមួយគ្នាមិនតិចជាង10ឆ្នាំពេលនេះតារាសម្ដែងសិចស៊ីកុលដាវីនិងតារាចម្រៀងសម្បុលស្រអែមលោកសុករិសាបានសម្រេចចិត្តចូលរោងការតាមប្រពៃណីខ្មែរនៅថ្ងៃទី8មិនិលខាងមុខនេះហើយបើតាមគម្រោងកុលដាវីនិងលោកសុករិសានឹងចូលរោងការនៅថ្ងៃទិវាសិទ្ធិនារី8មិនិលនៅមជ្ឈមណ្ឌលសន្តិបាតកោះពេជ្រអាកាស៊ីដោយក្រុមអញ្ជើញមិត្តភ័ក្តិក្នុងនិងក្រៅសិល្បៈជាច្រើនចូលរួមក្នុងពេលនេះដែរតារាសម្ដែងដើមទ្រុងធំត្រលុកត្រលន់រូបនេះកំពុងមមាញឹកក្នុងការអញ្ជើញភ្ញៀវបានខ្លះខ្លះហើយសម្រាប់ការថតរូបអនុស្សាវរីយ៍ Free Wedding ក៏បានរៀបចំរួចរាល់អស់ហើយដែរការសម្រេចចិត្តរៀបការរបស់កុលដាវីនិងលោកសុករិសាបានធ្វើឲ្យអ្នកគាំទ្រក៏ដូចជាមិត្តភ័ក្តិក្នុងសិល្បៈសាទរគ្រប់គ្រប់គ្នាព្រោះចំណងស្នេហ៍អ្នកទាំងពីរដែលមានមិនតិចជាង10ឆ្នាំនោះទេគេចាំបានថាមុនសម្រេចចិត្តរៀបការកុលដាវីនិងលោកសុករិសាបានប្រឹងប្រែងបង្កើតចំនួនជាច្រើនដែលមានដូចជាវង្សតន្ត្រីនិងលក់សម្លៀកបំពាក់ជាដើមដែលពេលនេះជីវភាពរបស់ពួកគេគឺធូរធារមិនធម្មតាឡើយមានការបង្ហើបថាក្រោយរៀបការកុលដាវីក្រុងនឹងយកកូនភ្លាមៗព្រោះកន្លងមកនាងស្រឡាញ់ក្មេងៗខ្លាំងណាស់ចាសូមចូលរួមអបអរសាទរផងពេលនេះលោកសុករិសានិងកុលដាវីគាត់នឹងចូលរោងការហើយនៅខែមិនិលខាងមុខនេះគឺចំថ្ងៃ8មិនិលទិវាសិទ្ធិនារីអន្តរជាតិតែម្ដងហើយពួកគាត់ក៏បានអញ្ជើញភ្ញៀវកិត្តិយសក្នុងនឹងក្រៅសិល្បៈជាច្រើនរូបដើម្បីចូលរួមផងដែរយើងចាំមើលថាពិធីរៀបមង្គលការរបស់គាត់ទាំងពីរគឺពិតជាអធិកអធមមិនស្ទើរនោះទេមូលហេតុដែលធ្វើឲ្យអ្នកគាំទ្រគឺថារំភើបនោះចំណងស្នេហារបស់ពួកគាត់ទាំងពីរគឺមានរយៈពេលមិនតិចជាង10ឆ្នាំនោះទេទើបពួកគាត់ទាំងពីរនេះសម្រេចចិត្តរៀបការតែម្ដងនេះគឺជាស្នេហាមួយដែលយើងអាចនិយាយបានថាគឺជាគូស្នេហ៍ពិតគូស្នេហ៍អមតៈតែម្ដងចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា